ខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនប្រវត្តិសាស្ត្រដល់កីឡាករបង្គោលក្រហមគេមានអាយុ23ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់63គីឡូក្រាម500ធ្លាប់ទទួលបានចំនួន109ដងឈ្នះ87ចាញ់20ស្មើ2លោកលោកបានចេញរបស់គេចំនួន29ដងគេមានស្រុកកំណើតនៅស្រុកទលានាខេត្តកំពង់ឆ្នាំងមកពីក្លឹបគុជសាសគុណខ្មែរគ្រូហាត់លោកគ្រូធីណារិទ្ធការថ្វាយបង្គោលតាមរបៀបអន្តរីសម្ដែងរិទ្ធលោកលោកស្រីនាងយ៉ាសូមលេងការបានខ្លាំងខ្លាំងដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាធូវ៉ាកីឡាករបង្គោលខៀវមកពីប្រទេសឡាវមានអាយុ24ឆ្នាំកម្ពស់1ម៉ែត្រ68ទម្ងន់63គីឡូក្រាម500គ្រាលោកប្រកួតបានចំនួន50ដងឈ្នះ35ចាញ់10ស្មើ5លោកស្រីនាងយ៉ាសូមលេងការមកសាទរកីឡាករបង្គោលខៀវកងប្រាដឺដេនឡំប៉ា បាទចឹងជាបាទប្រវត្តិសាស្ត្រដែលខ្ញុំបានជម្រាបជូនសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាឡាវ នៅ YouTube ដាក់ទៅតឹងដាក់ថដាក់ថវិញបាទ ដាក់ឈោក្តីគេធ្វើច្រើនពេកដាក់ឈោទៅ អូវា ណានលឹកស្តាមួយទឹក9នាទីចាប់ដើមបាទច្រកជើងពីកងប្រាដឺថាលេងបោលទៅរីមួយដាក់មួយទៀតរបស់កងប្រាដឺយ៉ារបស់ធីរ៉ាធីរ៉ាលុបបាត់ស្ដាំទៅដែរយ៉ាទាត់ជើងមកពីកងប្រាដឺទាត់ជើងតាមពីធីរ៉ាសងបាទចាស់ជើងបាទពីជើងពីកងប្រាដឺលូបាត់កៃអត់ដល់បាយទុកទៅដែរពីធីរ៉ាជឹកគុំពីកងប្រាដឺ Cukup Kong Brother បាទធីរ៉ាបំរុងឡើងគុំបណ្ដៃយ៉ាងណាក៏ចាំដែរនេះជង្គង់មួយពីកង Brother ឡើងអឡើងវាជាប់លោកម្ដាយរបស់ពីធីរ៉ាចាក់ត្រង់ពីកង Brother ជាប់មួយជើងរបស់កង Brother វាស្អាតដល់ធីរ៉ា ជាប់ទ្វេពីកង Brother ជង្គង់មួយរបស់កង Brother ជង្គង់កង Brother មកមកប្រចាំមួយពីធីរ៉ារឹបបត់ស្នាមម្ដាយជង្គង់កង Brother ឯងមកធីរ៉ាដូស្នាមមួយរបស់ធីរ៉ាជង្គង់កង Brother កង Brother លេងជង្គង់ច្បាស់ច្បាស់បាទហើយធីរ៉ាគេលេងដៃក៏ច្បាស់បានដែរជង្គង់របស់កង Brother កុំប្រើច្បាប់នៃការប្រកួតយើងអាចធ្វើបានរបស់មកវាយកុំភ្លេចផ្លេបាទនេះមួយជង្គង់របស់កង Brother តែចូលដៃរបស់ធីរ៉ាពេលរបស់ធីរ៉ាស្នាមមួយទៀតរបស់ធីរ៉ាស្នាមមួយទៀតរបស់ធីរ៉ាជាប់ជើងរបស់កង Brother ជាប់ជើងរបស់កង Brother ទុំបីបាញ់ការរបស់ធីរ៉ាពីរដៃពេលស្នាមជង្គង់អូបាទកង Brother គេបើលើជង្គង់គឺឲ្យធីរ៉ាលើដៃបាទជាមួយនរណាទៅមុនជង្គង់ជង្គង់របស់កង Brother អោជាប់ណាស់នេះបាទជង្គង់មួយរបស់ធីរ៉ាចូលតាមរឿងផ្នែករបស់ធីរ៉ាខេមួយទៀតរបស់ធីរ៉ាជង្គង់កង Brother អោជង្គង់របស់បាទធីរ៉ាបាទទាត់ជើងចូលមិនដែររបស់ធីរ៉ាខេណាតែនេះរបស់ធីរ៉ាកែមកកង Brother អរគុណដល់ខេមរាវីកែមកកង Brother កែរបស់ធីរ៉ា ភិរិទ្ធជុំគុំបាទចាក់សាឈួនអូយអូយបាទលេងមួយមួយច្បាស់ច្បាស់សម្រាប់ដល់ទី2លោកមុខម្ចាស់មួយជាប់ទៅជើងមកបាទកង Brother ចូលមិនដៃដល់ធីមរិទ្ធលោកមុខម្ចាស់ដល់ធីមរិទ្ធជុំគុំមកកង Brother ចូលដៃឆ្នាំរបស់ធីមរិទ្ធធីមរិទ្ធបាយខេឆ្នាំលោកមុខម្ចាស់ដល់ធីមរិទ្ធធីមរិទ្ធបងមកដៃទៀតលោកដៃដល់ធីមរិទ្ធធីមរិទ្ធបាយទៅទឹកខេឆ្នាំរបស់ធីមរិទ្ធចូលធ្វើរបស់កង Brother កង Brother លេងកែងហើយជុំគុំដល់ធីមរិទ្ធអោជួនជុំគុំពីកង Brother តោះទៅជើងមកពីកង Brother លោកខេស្នាមចូលសំរៀមមួយពីទីរឹងស្នាមល្អណាស់បាទចូលទៅដៃវិញមកពីកង Brother ចូលទៅជើងមកកង Brother ខេស្នាមអោជួនជុំគុំអោពលទៅជុំមកធ្វើយ៉ាងចេញទេបាទដាក់ជុំចូលរៀនពីទីរឹងដាក់ច្រើនមួយកង Brother លោកខេស្នាមកែមកទីរឹងអោជួនបាទអោកាសលេងបានអត់ធ្វើសិនមកទីរឹងជុំគុំមកទីរឹងទីរឹងរួមមុខប្រចាំមួយពេញរបស់ទីរឹងយកជើងមកកង Brother ស្នាមរបស់ទីរឹងជួយតាមជួយតាមពីម្ដាយរបស់ទីរឹងកែមកកង Brother មួយបាទព្រាជួអត់ទាន់បែកទេបាទនេះបាទរមុំប្រចាំមួយរបស់ទីរឹងចាក់ច្រងរបស់កង Brother ចាក់ច្រងជឿនេះមកកង Brother ទាត់ទៅជើងទៅទៅកងដៃស្នាមពីដៃបាទពីទីរឹងជុំគុំមួយទៀតអោជាប់នេះឱកាសលេបានអត់ចូលព្រេបានអត់ធ្វើសិនបាទអោពីទីរឹងបាទតែជុំគុំមួយបាទពីទីរឹងជុំគុំទីរឹងជុំគុំពីកង Brother កែពីកង Brother បាទកុំភ្លេចផ្លេបាទតាមជឿគុណបានបានមិនប្រើក្បាច់ផ្លេបើយកទៅអស់ហើយកែងមកបាទកង Brother កែងមកទីរឹងអោពលមកជុំកែងពីទីរឹងណែបាទជុំគុំមួយបាទតាមបានមួយជុំគុំព្រាអាយយបាទវិញដល់ចេញយកយ៉ាងណាបាទចាប់បាយយ៉ាច្រំមកពីកង Brother រូបណារបស់ទីវរិទ្ធចូលគ្នាមកពីកង Brother តែមកកង Brother ជុំគុំមួយបាទពីទីវរិទ្ធចាក់សាជាប់ពីកង Brother ទីវរិទ្ធរូបមកកែងបាទជុំពីសុវត្ថិមួយទៀតបាទទីវរិទ្ធកែងពីពីអោពលកែងមួយរបស់ទីវរិទ្ធបន្តទៀតអត់ចេះបែកបាទស្វិតមែនទេអត់ចង់ត្រូវចំណុចបែករូបមន្តឆ្វេងបាទពីធីវរិទ្ធជុំគុំបាទពីកង Brother ពីលោកបែកលោកកែងបាទកង Brother កែងទីវរិទ្ធជុំគុំមួយរបស់កង Brother តបជើងជុំគុំទីវរិទ្ធជុំគុំកង Brother អោជួបបាទលោកយ៉ាងណាចិនរាចាប់បបាយទីមកក្រៅសាវិប្រគល់បន្តទៀតបន្ថែមលឿនចូលដៃរបស់ធីវរិទ្ធជុំគុំមួយរបស់កង Brother ជុំគុំបាទពីធីវរិទ្ធបាទទឹកប្រាក់កំពុងតែរងចាំសម្រាប់អ្នកទាំងពីរ8សែនរៀលជុំគុំពីធីវរិទ្ធជុំគុំមួយរបស់ធីវរិទ្ធអូមិនដែររបស់ធីវរិទ្ធចាក់ច្រំទទួលដល់វិញបាទប៉ុន្តែធីវរិទ្ធវាបាយដៃទៅស្នាមមួយទៀតចូលដៃរបស់កង Brother កង Brother លេងដៃលើជុំគុំមួយពីធីវរិទ្ធកែមកធីវរិទ្ធអោជួបអេបាទជន់មកជើងពីកង Brother បាយឆ្វេងណារបស់កង Brother កែពីធីវរិទ្ធអូយអូយបាទលោកកញ្ញាតាក៏លឿនលឿនមកមែនបាទ ដែលគេផុសដួលខ្លួនឯងចូលមួយជង្គង់មកពីក្នុងតាមដែរជ្រុលបានប៉ុន្តែលឿនអោជួបអោពលជង្គង់ក្នុងតាមដែរដល់ប្រាក់ពុទ្ធរំចាំសម្រាប់ដល់ទី2លោកមួយជាប់ជាពីកង Brother ជាប់ព្រេសាពីកង Brother ចូលដៃមកធីមរឹកបាទធីមរឹកឆ្លៅលោកជគាត់ទៅជង្គង់មួយរត់ទៀតបាទពីធីមរឹកយ៉ាក់ក្រោតមួយបាទពីកង Brother ទៅយ៉ាយ៉ាបាទចូលជង្គង់ជាស្នារបស់ធីមរឹកអូដៃទៀតស្នានេះជាស្នាបាទតាមជួយធីមរឹកតាមហើយតាមទៅដល់ធីមរឹកចូលដល់ធីមរឹកជាស្នារបស់កង Brother ចូលដល់ធីមរឹកធីមរឹកតឲ្យស្នាមស្នាមស្នាមធីមរឹកស្នាមស្នាមស្នាមអត់ចេះឈឺអត់ចេះឈឺអូមុនកែមកកង Brother លោកទឹក9នាទីត្រូវបានបញ្ចប់ អីយមកជួយចិនមែនមកសម្រាប់អភិរិទ្ធជាមួយនឹងកង Brother កន្លងអនឡាញខ្ញុំបាទសូមប្រកាសលទ្ធផលជាប្រការតែម្ដងគណៈធម្មជាទីគោរពប្រិយមិត្តទស្សនិកជនជាទីមេត្រីឲ្យចូលទៅលើច្បាប់នៃការប្រកួតរបស់ម៉ាហ្វាយមួយទឹក9នាទីកីឡាករទាំងពីររូបមិនអាចបដូរដៃគូឲ្យបងបង្ការប្រកួតបានលទ្ធផលស្មើគ្នា។